បាទសួស្តីមួយមួយវណ្ណៈជាងធ្វើក្បាលបូមទៅបាទថ្ងៃនេះថ្ងៃទី1ខែ7បាទ2025នេះយើងរៀបចំចេញតែមួយឈុតទៀតហើយបាទឈុតឆ្នាំងពីរទឹកដង8ម៉ែត្របាទអានេះប្រភេទដុំបលីបាទប្រភេទមានព្រាត់សម្រាប់បន្សាពៀនមួយមួយបាទប្រភេទនេះគឺស្រួលប្រើមែនតើបាទបាទនេះកលេសម្រាប់តបាទឈុតនេះគឺ8ម៉ែត្រ5បូក3កលេពីរកាច់បាទនេះរៀបចំជូនបងប្រុសទៅខាងភូមិថ្នល់ដាច់ឃុំព្រះខែស្រុកបាល់សែតខេត្តកំពង់ស្ពឺបាទអរគុណច្រើនមែនតើបងប្រុសសម្រាប់ការជឿជាក់ទុកចិត្តមកលើផេកវណ្ណៈជាងធ្វើក្បាលបូមទឹកបាទអឺនេះប្រភេទឆ្នាំងពីរទឹករបស់យើងមួយមួយបាទមានសំណាញ់មានអីកែពាបាទខ្លាយគ្រាប់ត្នោតកណាត់ឈើដុំថ្មអីចូលអញ្ចឹងណាបាទប្រភេទកកាច់ប្រភេទនេះគឺវារត់ស្របទៅតាមដងឡាបបាទទៅយកទឹកចេញរត់ទៅតាមដងឡាបបាទ ចឹងមួយមួយត្រូវការអាចធ្វើការតំណតំណងជាមួយកាន់ផេកវណ្ណៈជាងធ្វើក្បាលបូមទឹកបានបាទផ្ញើបាន25ខេត្តក្រុងព្រីសេវានឹងជូនបាទអរគុណច្រើន។